Radio Free Asia. អ្នកស្រាវជ្រាវមួយចំនួនបានលើកឡើងថាប្រហែល100ឆ្នាំមកហើយដែលល្ខោនបាសាក់បានចាប់កំណើតអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបណ្ឌិតសុំជំបុនអ្នកស្រាវជ្រាវអំពីមរតកវប្បធម៌អរិយធម៌ខ្មែរនិងតំបន់អាស៊ីមានប្រសាសន៍ថាល្ខោនបាសាក់បានបង្កើតឡើងដោយខ្មែរមួយក្រុមនៅកម្ពុជាក្រោមល្ខោនប្រភេទនេះប្រហែលជាកើតឡើងដោយការទទួលឥទ្ធិពលខ្លះៗពីហ៊ីរបស់ចិនទោះបីជាល្ខោនបាសាក់ប្រហែលជាទទួលឥទ្ធិពលខ្លះៗពីហ៊ីរបស់ចិនក៏ដោយក៏ល្ខោនបាសាក់នៅតែជារបស់ខ្មែរជាដដែលដោយវាត្រូវបង្កើតឡើងដោយខ្មែរហើយយកស្នាដៃនិពន្ធដោយខ្មែរទៅសម្ដែងស្នាដៃដែលគេយកទៅសម្ដែងជាល្ខោនបាសាក់នោះភាគច្រើនដកស្រង់ចេញពីគម្ពីរសាសនានិងសាស្ត្រាល្បែងមួយចំនួនដែលមានដូចជារឿងព្រះវេស្សន្តររឿងចៅស្រទោបជេកជាដើមគម្ពីរសាសនានិងសាស្ត្រាល្បែងទាំងនេះភាគច្រើនសរសេរនៅក្នុងអំឡុងសម័យលង្វែកនិងឧដុង្គឯកសារលខោននិយាយខ្មែរសម័យឯករាជ្យដែលជាសារណាបញ្ចប់ថ្នាក់អនុបណ្ឌិតរបស់និស្សិតភាជណាងក៏បានកត់ត្រាដែរថាទម្រង់លខោនបាសាក់ដំបងគេហៅថាលខោនត្រឿងឃ្លោកកើតនៅតំបន់បាសាក់ព្រះត្រពាំងនៃដែនដីកម្ពុជាក្រោមលខោននេះកើតឡើងដោយបញ្ញវន្តមួយក្រុមដែលមានចំណេះដឹងជ្រៅជ្រះខាងសិល្បៈអក្សរសិល្ប៍និងសាសនាដើមឡើយល្ខោនបាសាក់ជាទម្រង់ល្ខោនច្រៀងមួយរបស់ខ្មែរដែលខ្មែរទូទៅច្រើននិយមហៅថាល្ខោនត្រឿងឃ្លោកព្រោះរោងសម្ដែងល្ខោននេះសង់នៅផ្ទាល់ដីស្ទើរគ្រប់ទីកន្លែងដោយគ្រាន់តែបោះសសរឈើឬសសរឫស្សីតូចៗល្មមនិងប្រក់ដោយថែបបបោះដែលជាឧបករណ៍ប្រើសម្រាប់ហាលម្ទេសឬហាលថ្នាំអ្វីផ្សេងៗក្នុងជីវភាពធម្មតាឬប្រក់កន្ទេលហើយកាប់មែកឈើមកសង្កត់ដើម្បីការពារខ្យល់កុំឲ្យប៉ាំងជញ្ជាំងបាំងថែបឬស្លឹកត្នោតហើយក្រាលកន្ទេលស្លឹកត្នោតផ្ទាល់ដីដែលមើលផិនភាករោងនោះទៅมันខុសគ្នាប៉ុន្មានពីត្រឿងដាំឃ្លោកឡើយនៅឆ្នាំ1930លោកឆានក្រួនជាអ្នកមានស្ដុកស្ដម្ភម្នាក់នៅកម្ពុជាក្រោមបាននាំក្រុមល្ខោនរបស់គាត់មកសម្ដែងនៅខេត្តមួយចំនួនតាមដងទន្លេបាសាក់និងរាជធានីភ្នំពេញនៅពេលនោះហើយដែលក្រុមល្ខោននេះទទួលបានការនិយមចូលចិត្តពីទស្សនិកជនខ្មែររហូតដល់នាំគ្នាហៅថាល្ខោនបាសាក់ការហៅនេះគឺហៅតាមប្រភពក្រុមល្ខោនដែលមកពីតំបន់បាសាក់កម្ពុជាក្រោមចាប់ពីពេលនោះមកល្ខោនត្រឿងឃ្លោកបានប្រែឈ្មោះជាល្ខោនបាសាក់វិញរហូតសពថ្ងៃនេះនៅក្នុងទសវត្ស1960ល្ខោនបាសាក់កាន់តែមានឥទ្ធិពលខ្លាំងឡើងនៅក្នុងសង្គមខ្មែរតួឯកល្បីៗនៅពេលនោះគឺលោកសាំងសារុននិងអ្នកស្រីជេកម៉ាចអតីតគ្រូបង្ហាត់សិល្បៈម្នាក់លោកឡាវសានមានប្រសាសន៍ថានៅក្នុងទីក្រុងភ្នំពេញនាពេលនោះមានរោងល្ខោនបាសាក់ជាច្រើនដែលមានដូចជានៅសង្កាត់បារាំងចាប់ពីម្ដុំផ្សារចាស់ទៅដល់ម្ដុំវត្តភ្នំមានរោងល្ខោនមួយឈ្មោះវីឡាម៉ូនិកសង្កាត់ចិនគឺមានរោងកឹមសើងនៅក្បែរផ្សារកណ្ដាលនិងរោងកឹមផុងនៅក្បែរផ្សារថ្មីសង្កាត់ខ្មែរគឺនៅម្ដុំផ្សារកាប់គូចំពោះនៅមុខវត្តបទុមវតីវិញមានរោងល្ខោនមួយទៀតហៅថារោងល្ខោនខ្លឹងសប្តាហ៍ថ្ងៃជាសួនច្បារក្បែររូបសំណាកមិត្តភាពកម្ពុជាវៀតណាមនេះជារោងល្ខោនមួយទៀតនៅក្នុងតំបន់ផ្សារកាប់គូគឺជារោងទី3ឲ្យឈ្មោះថារោងថ្មឬរោងស្ពានកូនកាត់ពីមុនមិញរោងល្ខោននៅក្បែរទីនេះហើយឥឡូវទីនេះក្លាយទៅជាសំណង់វិមានឯករាជ្យលោកឡាវសានបញ្ជាក់បន្ថែមថាល្ខោនបាសាក់មានលក្ខណៈពិសេសមួយគឺធ្វើឲ្យអ្នកមើលសើចសប្បាយយំកំសត់ស្រក់ទឹកភ្នែកទៅតាមសាច់រឿងសម្ដែងខ្ញុំអោមឧត្តមវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញថ្លៃអើយថ្លៃស្លាមNow, yeah, yeah, yeah.
ไอ้ดวงเลหอมัดเน